ចាំបងខ្ញុំមកសិនឥឡូវចេះបងឯងស្ដាប់ បាទគណៈពេលនេះគឺសមត្ថកិច្ចបានធ្វើការនាំខ្លួននៅម្ចាស់ជនម៉ូតូមកពីណាដែរបង តមកពីកើត មកពីកើតមកចុះឡានមកពីណាមក ឡានមកពីជើងអាហ្នឹងឆែកកាមេរ៉ាបាត់ដឹងណា បាទបាទបាទ ព្រោះខ្ញុំនឹងអង្គុយនៅក្នុងផ្ទះដែរហ្នឹងវាអត់ដឹងដែរ បុកមកផ្លោងមកដល់ហ្នឹងហ្មងមក ដល់ហ្នឹងអូបាទព្រោះហ្នឹងចាប់កាច់ខ្ញុំប្រាប់ អូ បាទយើងមើលអញ្ចាំងនេះបាទឡើងកពិតបាទផុងតែម្ដងណាបាទស្ថានភាពបុកនេះគឺបាទប៉ើងមកឆ្ងាយមែនទែន ម្នាក់ស្គមដល់កាច់ម្នាក់គាត់លេលើហ្មង ដោយសារធ្ងន់បោកបោកនឹងនឹងអាទ្វាររូតហ្នឹងបង បោកនឹងទ្វាររូតហ្នឹង អូទ្វាររូត ឈាមនោះខ្ញុំ ផ្ទប់ឈាមប្តីជួយ អូផ្ទប់ឈាមចំបែកបាល់កន្លែងណាដែរ ពីក្រោយ បាល់ហូរឈាមពេញទាំងអស់ អូក្រុមជនរថយន្ត Highlander បាទដើម្បីទៅធ្វើការសាកសួរបន្តនៅឯសង្កាត់អកកាទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ ខ្ញុំមកបុកពីនោះមកប្រឆាប់ចឹង បងម្ចាស់ឡានហ៎បង បាទខ្ញុំម្ចាស់ឡាន អូគាត់មកពីណាម៉ូតូមកពីណាវិញបាន ម៉ូតូមកទៅតឹងបង មកកាត់ទៅតឹងមុខបងហ្មងមែន បាទទៅតឹងយកបុកខ្ញុំយកបងខ្ញុំជិះបានឆ្លងយើងឆ្លងស្តុបវាមិនលឿនប្រហែល បាទបាទបាទអញ្ចឹងមានន័យថាមកបោកបុកបងយកហ្មង ហ្នឹងហើយបុកយកទៅហ្មងហើយ អូបាទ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  ឥឡូវបើមិនជឿអ្នកថាព័ត៌មានយើងឆែកកាមេរ៉ាទាំងអស់គ្នា បាទបាទបាទបងបាទហ្នឹងហើយ ខ្ញុំឆែកកាមេរ៉ាទាំងអស់គ្នា បាទបាទត្រូវការបញ្ជាក់ពីបងខ្លះទៅដើម្បីជាហេតុផលមួយបាទព្រោះថាអឺមិនមែនថាចោតប្រកាន់ឬក៏នេះសំខាន់គឺពាក្យសម្ដីរបស់បងណា បាទបាទបាទហ្នឹងហើយខ្ញុំសូមឆែកកាមេរ៉ាយើងទាំងអស់គ្នាយើង បាទបាទបងបាទ ខ្ញុំខុសខ្ញុំទូខុស បាទបងខុសបងទទួលខុសបងណាក្នុងករណីហ្នឹងបាទបាទបងបាទ ចាំពេលបងសហការអត់ទេសហការហ្នឹងហើយសហការដែលចាំបងចាំចាំបងមកផ្សេងឡើង អត់អីចាំមកគាត់ទៅតាមក្រោយគាត់ទៅតាម ជាបឋមសិនបាទឥឡូវនេះគឺសមត្ថកិច្ចបាននាំខ្លួនទៅហើយបាទក្នុងករណីនៃគ្រោះថ្នាក់ចរាចរណ៍ដែលឲ្យមានអ្នកមករងរបួសតែម្ដងបាទឥឡូវនេះគឺសមត្ថកិច្ចបានធ្វើការបញ្ជូនបាទទៅក្នុងរថយន្តដែលជាប្រភេទរថយន្ត Highlander បានបុកជាមួយនឹងម៉ូតូហើយត្រូវបានរត់គេចខ្លួនមកដល់ចំណុចទីតាំងកន្លែងកើតហេតុនៅមុខនឹងនំស្រីលីលីតែម្ដងបាទហើយនេះគឺជាប្រភេទរថយន្តម៉ាក Highlander ដែលមានផ្លាកលេខបាទភ្នំពេញបាទ 2V E9 គុត64បាទ តែដល់ពេលខ្ញុំទប់ឈាម ទប់ឈាម បានរហូតដល់ឡើងលើឡានតែមិនដឹងមិនទេ បាទជនឥឡូវនេះគឺបងបងប្អូនជារដ្ឋដែលគាត់រស់នៅទីតាំងកន្លែងហ្នឹងគាត់បានបញ្ជាក់ប្រាប់ដោយសារតែស្ថានភាពជនរងគ្រោះពីរនាក់នេះគឺរងរបួសធ្ងន់ខ្លាំងមែនទែនបាទរងរបួសបែកក្បាលធ្ងន់ធ្ងរខ្លាំងនៅទីតាំងចំណុចកាត់ហេតុដែលបានបើកបុកឲ្យជាមួយនឹងម៉ូតូហើយបណ្ដាលឲ្យបាទបឋមរត់ចេញពីកន្លែងកាត់ហេតុបង្កឲ្យមានការភ្ញាក់ផ្អើលតែម្ដងនៅតាមផ្លូវច្រកចូលវត្តតាំងប្រសាំងបាទតែម្ដងបាទនេះគឺជាប្រភេទរថយន្ត Highlander ដាច់ផ្លាកលេខទៅហើយបាទជនដាច់ផ្លាកលេខទៅហើយក្នុងភាពដែលលោកអ្នកបានឃើញហើយហើយម្ចាស់រថយន្តក៏បានព្យាយាមបើករត់ចេញពីទីតាំងកន្លែងកាត់ហេតុមកដល់ចំណុចនៅនឹងមុខខាងនំស្រួយលីលីបាទដល់ចំណុចខាងលើនេះក៏ត្រូវបានបងប្អូនប្រជាពលរដ្ឋបាទខាត់បាន បាទចំណុចបុកគឺបុកពីចំណុចនេះទៅបាទម៉ូតូទៅខ្ជិតបុកខ្ទប់បាទជាមួយនឹងជញ្ជាំងបាទផ្ទះបងប្អូនប្រជាពលរដ្ឋនោះហើយម៉ូតូបាទគឺចេញពីចំណុចនោះមកហើយរថយន្តពីខាងតាំងកសាំងមកបាទហើយមកដល់ត្រង់ចំណុចកន្លែងកាត់ហើយបានបុកយ៉ាងពេញទំហឹងបាទខ្ជិតទៅខ្ទប់ជាប់នៅតំណឹងមនុស្សបាទរងរបួសធ្ងន់រហូតដល់2នាក់បាទហើយមិនដឹងថាអាចប៉ះពាល់អាយុជីវិតឬមួយក៏យ៉ាងណានោះទេស្ថានភាពគឺធ្ងន់ខ្លាំងមែនទែនហើយរថយន្តបាទគឺបន្តបើករត់បាទចេញពីចំណុចទីតាំងកន្លែងកាត់ហេតុទៅបានបងប្អូនប្រជាពលរដ្ឋយើងតាមបាទខាត់បានទាំងរថយន្តទាំងតៃកុងតែម្ដងបាទហើយរថយន្តគឺជ្រុះស្រាក់លេខនៅត្រង់ចំណុចនៃទីតាំងកន្លែងកាត់ហេតុផងដែរ